สู้สดายบาดบ้องปู่อ่ะต่อจึงเติมมือทั้งอ๊อกគ្នាระเบียบจุ๊จุลบิสตงมาซินอตีสัตว์155บ่กรมหุ่นโตตาโกลบาดจ้องดังทาวิธีធ្វើนึงจุ๊จุลบิสตงบ่เวระเบียบนักล่ะบ้องปู่น่ะตามดานพวกนี้บาดอันนั้นจะวิดีโอเวียก1บ้องเวียกปีខ្ញុំនឹងលម្អិតឲ្យច្បាស់ថាគេប្រើអីខ្លះអីខ្លះបងប្អូនណាបងប្អូនតោះចូលមើលបងប្អូនបានជួយ Subscribe ជួយ Share ជួយ Follow ម្នាក់មួយបងប្អូនបាទនេះជាងថ្មីថ្មីកូនថ្មីដែលទៅរៀនបាទតោះបងប្អូនតោះចូលមើលបងប្អូនបាទអូនណាម៉ាស៊ីននេះសូមបញ្ជាក់ថាមិនមែនជាម៉ាស៊ីនជប៉ុនទេប៉ុន្តែអាប៉ុងលេខរបស់វាគឺម៉ាស៊ីនរបស់ប៉ុងរបស់វាគឺរបស់ត្រាឆាងតែម៉ាស៊ីនក្បាលមុខវាគឺរបស់ចិនកូនកាត់មិនមែនជារបស់ជប៉ុនសោះទេបាទមិនរបស់ជប៉ុនសោះក៏មិនរបស់ថៃបាទយើងអាចតាមដានគ្នាបានថាវាយ៉ាងម៉េចយ៉ាងម៉េចខ្លះបងប្អូនជួយ Subscribe ជួយ Like ណានេះម៉ាស៊ីនតួម៉ាស៊ីនអាខាងក្រោយរបស់វាដូចជារបស់ត្រាឆាងរបស់ថៃប្រទេសរបស់ថៃនេះជាគ្រឿងដែលយើងទៅភ្ជួរហើយប៉ុន្តែយើងចោះមូវាម៉ាស៊ីនមានបញ្ហាទៅយើងចូលមកជួសជុលបណ្ដោយជួសជុលនៅផ្ទះចង់ដឹងថាម៉ាស៊ីននេះវាខូចស្អីខ្លះហើយមានបញ្ហាខ្លះបងប្អូនតាមដានអស់គ្នាបាទរងចាំទស្សនាទាំងអស់គ្នាអានឹងគឺជាឧបករណ៍ដោះកលែងឈីឡាំងរបស់ម៉ាស៊ីនរបស់យើងកលែងដោះកលែងវិស្តង់របស់យើងនេះម៉ាស៊ីននឹងឆ្នៃសុទ្ធតែមិនឧបករណ៍ដែលយើងទិញមកខ្លួនឯងទេនឹងយើងឆ្នៃព្រោះតែនេះវាងាយស្រួលជាងរបស់យើងទិញមកងាយស្រួលដកចាំមើលថាយើងដករបៀបមិនបងប្អូនចាំមើលបន្តិចអានឹងស្រួលមែនទេបងប៉ុន្តែវារៀងយូរបន្តិចដោយសារយើងពិបាកកាវជាមួយកលែងរបស់វាក្នុងម៉ាស៊ីននឹងហើយចាប់ដំណាក់ចូលក្នុងកំពង់ស៊ីឡាំងរបស់ម៉ាស៊ីនអានឹងកលែងដាក់ប៊ីស្តង់របស់វាសម្រាប់ថាដាក់អូយើងចាប់ដំលមូវាចេញមកជាមួយយើងដកថាវាមានរូបរាងបែបណាស្រួលទេបងប្អូនបងប្អូនចាំមើលជាមួយដកមួយទាំងស្រួលប៉ុណ្ណានេះចាំមើលនេះនេះច្បាស់ច្បាស់ហ្មងនេះអូខេយើងដកចេញមកផ្លុតចេញមកនេះអានេះឡើងដែលថាមានបញ្ហាជាមួយប៊ីស្តង់របស់វានេះទឹកចោលសិនណាទៅមួយយើងជួសសម្អាតវាស្អាតសិនតែនេះគឺវីដេអូភាគមួយរបស់ខ្ញុំបាទនេះបាទអានេះយើងរងចាំតាមតាមបងប្អូនគ្នាអានេះយើងត្រូវបដូរថ្មីដោយសារអត់ទើបមានអូកោសម្រាប់ផ្លាស់បដូរយើងជួសសម្អាតរបស់វាយើងដោះមើលគ្រឿងបន្លាស់របស់វាមានអីអានេះរេងរបស់វា